OK អ្នកទាំងអស់គ្នាយើងឃើញថាតម្លៃមាសនេះព្រឹកនេះបានហក់ឡើងមកដល់តម្លៃ3370ដុល្លារនៅក្នុងមួយអោនអញ្ចឹងតើមានរឿងអ្វីដែលបានធ្វើឲ្យតម្លៃមាសបានហក់ឡើងមកដល់តម្លៃថ្លៃដូចនេះអញ្ចឹងអឺកាលពីយប់មិញគឺមានព័ត៌មានសំខាន់មួយដែលចេញនៅម៉ោង7កន្លះយប់ដែលធ្វើឲ្យតម្លៃមាសបានឡើងមកដល់តម្លៃ3360ដុល្លារនៅក្នុងមួយអោននោះគឺព័ត៌មានតាក់ទងនឹងអតិផរណារបស់សហរដ្ឋអាមេរិកគឺ CPI ដែលជាព័ត៌មានវាស់ស្ទង់ទៅលើកម្រិតតម្លៃនៃអ្នកប្រើប្រាស់ហើយវាបានចេញមកអឺខុសពីការរំពឹងទុកគឺវាទាបជាងការរំពឹងទុកដូច្នោះហើយបានធ្វើតម្លៃមាសបានហក់ឡើងដល់តម្លៃ3360មុនពេលដែលវាធ្លាក់ចុះមកវិញដោយសារតែមានព័ត៌មានតាក់ទងនឹងការចរចារវាងប្រទេសអាមេរិកនិងចិនជាទទួលបានផលវិជ្ជមាន ដែលធ្វើឲ្យអ្នកវិនិយោគគិតថាសេដ្ឋកិច្ចពិភពលោកអាចនឹងវិលត្រឡប់មករកភាពប្រសើរដែលធ្វើជាហេតុផលមួយធ្វើឲ្យគេកាត់យកផលចំណេញនៃតម្លៃមាសធ្វើវាធ្លាក់មកដល់តម្លៃ3320ដុល្លារដែលជាតំបន់មួយដែលយើងរងចាំធ្វើការទិញឡើងផងដែរអញ្ចឹងមកដល់ព្រឹកនេះដែលមានព័ត៌មានធំមួយទៀតដែលធ្វើឲ្យតម្លៃមាសបានហក់ឡើងខ្លាំងមួយសារទៀតគឺតាក់ទងទៅនឹងផែនការវាយប្រហារពីប្រទេសអ៊ីស្រាអែលទៅកាន់រោងចក្រចម្រាញ់ជាតិអ៊ុយរ៉ាញ៉ូមរបស់ប្រទេសអ៊ីរ៉ង់ដែលនេះគឺជាព័ត៌មានមួយធ្វើឲ្យទីផ្សារមាសមានការរង្គោះរង្គើហើយជះឥទ្ធិពលធ្វើឲ្យតម្លៃមាសហក់ឡើងដល់តម្លៃ3370ដុល្លារក្នុងថ្ងៃនេះអញ្ចឹងសម្រាប់បងប្អូនដែលចង់បាននៅព័ត៌មានទាន់ហេតុការណ៍តាក់ទងទៅនឹងការជួញដូរទៅលើឧបករណ៍និស្សន្នឬ forex trading បងប្អូនអាចធ្វើការទំនាក់ទំនងមកកាន់រូបខ្ញុំបាទផ្ទាល់បែនមកពីក្រុមហ៊ុន GFG Investment. OK អរគុណ។